ស្មៃអ្នកស្រ័យមកពីស្មីតាចាស់ដើមការក៏បានថាគ្រប់ខ្ញុំមិនប្រើកម្មវិធីខាងទីកអេមស៊ីដើម្បីធ្វើសនាមនិកចម្រៀងបាទឥឡូវមិននឹងខ្ញុំធ្វើសនាមនិកចម្រៀងបាទខ្ញុំសូមគោរពសួរសុខទុក្ខដល់លោកជ័យលោកតាលោកធំលោកមៀលមៀងបងប្អូនតូចធំក្រុមមុំកំឡោះទាំងអស់តាំងមេម៉ាយម៉ាយសុខសប្បាយជាទេបាទខ្ញុំសុខចិត្តធម្មតាណាបាទឥឡូវនាទីសិល្បៈដល់មានការធ្វើសនាមក៏ឈានចូលមកដល់ សួស្តីសួស្តីប្រិមិត្តទាំងមិត្តទាំងឡាយយុវជនយុវនារីគ្រប់ៗដែលមានខ្សែខាងសិល្បៈហើយបានធ្វើដំណើរមកគ្រប់ចាត់ទទួលមានគោលដំណងចំបំរើនៅសន្តិយារមរបស់លោកអណាក់ដូចជារមវងរំបាច់សារវ៉ាន់ឡាំឌាវឌីសកូនិងជីវ័កផ្សេងៗជាច្រើនទៀតយើងខ្ញុំស្គាល់អត់អស់ហេតុដូចណាសូមអញ្ជើញដោយសេចក្តីរីករាយ បាទឥឡូវឈានមកដល់តារាចម្រៀងបើថាមិនបងទេបាទខ្ញុំសូមទស្សនាមលោកគ្រូសម្រងគ្រូស្រស់នៅក្រុមតន្ត្រីកបាទទស្សនាមលោកគ្រូឡើងវេទិកាឆាកតន្ត្រីស្មៃដើម្បីកំដរប្រកាសចែកជូនដល់ភ្ញៀវកិត្តិយសក្នុងពេលរៀបរៀងនៅចម្រៀងពីរបទច្រៀងមិនដឹកក្រោយបាទសូមអរគុណ បាទខ្ញុំបាទសូមស្វាគមន៍ជំរាបសួរពុកម៉ែបងប្អូនដែលជាភ្ញៀវកិត្តិយសទាំងអស់បានធ្វើដំណើរអញ្ជើញមករួមប្រស្រ័យជាកិត្តិយសនៅក្នុងរោងអភិបាលនៃការរិទ្ធិនេះដោយសេចក្តីគោរពអំពីយើងខ្ញុំជាក្រុមរន្ត្រីបាទនៅក្នុងរដ្ឋសម័យដ៏ប្រកបទៅដោយសុភនភាពស្រស់បំព្រងនិងប្រកបទៅដោយនិកិត្តិឬក៏អបវរសិរីស្រីមង្គល ក្រុមរន្ត្រីខ្ញុំក៏មានកិត្តិយសបានមកបំរើអារម្មណ៍ដល់បងប្អូនដែលនៅភូមិទួលបាទហើយដូច្នេះជាកិច្ចបើកឆាកនៃកម្មវិធីតន្ត្រីសម័យនៅការរាត្រីនេះកៅទស្សនីអំពីលោកគ្រូកម្មវិធីជាអ្នកបំរើកម្មវិធីដែលជាពិធីករក៏បានទស្សនីខ្ញុំបាននៅកម្មវិធីតន្ត្រីសម័យនាំយកនៅចម្រៀងមនុស្សជាតិនាពីបទមកកំដររំលឹកអស់លោកអ្នកជាបាទក៏លើកយកនៅ
Rồi bỏ lực xin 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 mặt mươi bọt để mình cổng trong lòng chúng ta chẳng nắm mừng. ជាបទបញ្ចប់ជាបទក៏មានមនុស្សចេតនារំរបស់លោកអ្នកតីជិនចរបទទី២ជាបទបញ្ចប់ជាបទក៏មានមនុស្សចេតនាលើកយកនេះមរតកសំលៀងរបស់លោកសិទ្ធិសមត់មួយបទដែលមានក្រុមចំណងជើងថាដើមដូងប្រលឹងស្នេហ៍បាទ ស្ងាត់ញាមត់ទំលេកន្លែងគូស្នេហ៍ធ្លាប់មកកំសាន្តអរិត្រីស្ងាត់ញាមត់ទំលេកន្លែងគូស្នេហ៍ធ្លាប់មកកំសាន្តអង្គុយរៀបរាប់រឿងស្នេហ៍ពីប្រាំក្រំដួងប្រចាំដែលរៀងពេញ
bắt đầu tiếp tiếp nơi đi mòn sừng chia đường pro lăng mầm nắng rụm bóng tám đầu tiếp tiếp nơi đi mòn sừng chia đường pro lăng mầm nắng rụm bóng đường ơi sớm lẹo cầm rê sai mong chui chạm khuyên phó chạm rương sáng lại dục dươn trò chiếc thân thiếu lớn phai cơ bóng cài thâm lòng con này tha thâm khăn chăm bay lực sợi dì hoa chi vẫn sẽ hạ bắt tha cùng chiến cúc nhầm ba prọt cứ prọt nói cam mình men chặt nón oi nhóm tre liệt cúc nhầm ba prọt cứ prọt nói cam mình men chặt nón oi nhóm tre liệt chiếc ninh chuốc hai kiệt trói chuốc tiên bạc ngã rõ chi công khliên khliên lai ก็ลังมันกรรมวิธีบาทสมุทิสเนียมจริงบ้าง